ត្រៀមសម្ដែងជាមួយនឹងតួឯកនិស្សិតឆ្នាំទី1នៅសាលាប៉ូលីសនៅក្នុងរឿងភាគថ្មីផងនោះតារាចម្រៀងដែលមានស្នាមញញឹមដ៏ស្រស់ប្រំប្រែងលោកខាន់ដេណែដែលជាអតីតសមាជិកក្រុមវណ្ណវ័នឥឡូវនេះកំពុងតែមានគម្រោងដើម្បីសម្ដែងរឿងថ្មីជាតួឯកផងដែរបាទតាមរបាយការណ៍របស់ Sportbine បញ្ជាក់ថាលោកគ្រូនឹងថតខ្សែភាពយន្តថ្មីដែលមានចំណងជើងថានិស្សិតឆ្នាំទី1នៅសាលាប៉ូលីក៏ដូចជាប្រភពមកពីក្រុមហ៊ុនរបស់លោកបានបញ្ជាក់ថាលោកត្រូវបានគេចាត់តាំងឲ្យសម្ដែងជាតួឯកតែម្ដងបាទទោះជាយ៉ាងណាលោកខាញ់ដេណែលនឹងសម្ដែងដែលមានឈ្មោះថាលោកវីសេងជុនដែលលោកត្រូវដើរតួជានិស្សិតឆ្នាំទី1នៅសាកលវិទ្យាល័យជាតិរបស់ប៉ូលីមួយកន្លែងក្នុងរឿងនោះផងដែរលោកបានសរសើរអំពីលោកឪពុករបស់ខ្លួនដែលជាអ្នកមើលការខុសត្រូវនៃក្រុមហ៊ុនមួយដែលតាក់ទងនឹងវិស័យប៉ូលីបាទគូបញ្ជាក់ផងដែរថាបន្ទាប់ពីក្រុមវណ្ណវ័នបានរំសាយក្រុមនៅឆ្នាំ2019លោកក៏បានផ្ដោតសំខាន់ទៅលើការចេញបទចម្រៀងទូរបស់ខ្លួនហើយលោកក៏ត្រៀមនឹងចេញបទថ្មីនៅខែកុម្ភៈនេះផងដែរពិសេសនោះគឺលោកធ្លាប់ជាមិត្តប្រុសរបស់តារាចម្រៀងជ័យជោគមេក្រុមថ្វាយផងដែរពួកគេទាំងពីរក៏បានចែកផ្លូវគ្នាដោយសារតែមានភាពពមេញឹកនៃការងាររៀងរៀងខ្លួនផងដែរបាននេះគឺជាតារាចម្រៀងលោកខាញ់ដេណែលជាមួយនឹងមិត្តស្រីដ៏ស្រស់ស្អាតមែនទែនបាទដែលជា leader នៅសមាជិកក្រុមថ្វាយផងដែរបាទបច្ចុប្បន្ននេះទាំងពីរក៏បានចែកផ្លូវគ្នាផងដែរដោយសារតែមិនមានពេលវេលាឲ្យគ្នាទៅវិញទៅមកផងដែរក៏ដូចជាមិនមានភាពបាទចុះសម្រុងនឹងគ្នាផងដែរបាទពិតជាស័ក្តិសមគ្នាខ្លាំងមែនទែនបាទជាមួយនឹងតារាសម្ដែងប្រុសបាទលោកខាញ់ណែលបាទលោកនឹងត្រៀមសម្ដែងខ្សែភាពយន្តបាទជាពិសេសគឺតួឯកស្រីគឺសំលាក់សិនបាទចឹងសប្រោះរបស់លោកគឺសង្ហាមែនទែនតាក់ទងជាមួយនឹងព័ត៌មានកូរ៉េសូមធ្វើការបញ្ចុះផងដែរបាទយើងបន្តទស្សនាជាមួយនឹងព័ត៌មានថ្មីមួយទៀតអូសានាជាមួយនឹងកម្មវិធី The Show របស់ក្រុម Blackpink ដែលមានអ្នកចូលទស្សនាជាង 280,000 អ្នកផងនោះកាលពីថ្មីថ្មីនេះផងដែរក្រុមចម្រៀងនារី Blackpink របស់ផលិតកម្មយក YG បានសម្រេចនៅកិច្ចដ៏ធំមួយគឺការសម្ដែងនៅលើ Concert តាម Online របស់ពួកគេដែលមានឈ្មោះថា The Show ហើយ Concert នេះផងដែរតម្រូវឲ្យអ្នកចូលទស្សនាចុចឈ្មោះទិញសំបុត្រតាមប្រព័ន្ធ YouTube ផ្លូវការរបស់ Blackpink ផ្ទាល់តែម្ដងបើយោងតាមរបាយការណ៍មួយចំពោះអ្នកទស្សនា The Show របស់ Blackpink មានអ្នកចូលរួមទស្សនាមានចំនួនលើសពី 280,000 នាក់ចំនួននោះផងដែរត្រូវបានគេវិតម្លៃថាស្មើនឹងការប្រកមន្ត្រីចំនួន5ដងនៅstudio ដែលផ្ទុកចំនួនអ្នកទស្សនារហូតដល់50,000កអីនិយាយអំពីតម្លៃនៃសម្បត្តិ concert នេះវិញស្មើនឹងខ្សែបាទ 42,000 ហ្វុនលុយកូរ៉េហើយបើសរុបជាថវិកានៃ concert នេះផងដែរបានរហូតដល់11,760 លានហ្វុនស្មើនឹងទឹកប្រាក់ដុល្លាររហូតដល់10,510,000ដុល្លារនេះសបញ្ជាក់ឃើញថាBLACKPINKពិតជាមានសក្តានុពលខ្លាំងនៃវិស័យការងាររបស់ពួកគេហើយវាពិតជាគួរឲ្យកោតសរសើរខ្លាំងមែនទែនដែលក្រុមនារីដែលមានសមាជិក4នាក់បានចាប់ដៃគ្នានៅក្នុងការជួយជាចំណាយដ៏ធំរបស់ផលិតកម្មរបស់ពួកគេផងដែរបាទចឹងវាពិតជាទទួលបានការគាំទ្រច្រើនមែនទែនបាទបន្ទាប់ពីបានធ្វើការប្រកបមន្ត្រីតាម concert បាទក៏ដូចជា online ជាពិសេសគឺការចុះឈ្មោះចូលរួមបាទទិញសំបុត្រតាម YouTube នេះគឺតម្លៃបាទ 42,000 ហ្វុនផងដែរបាទជាពិសេសគឺចំនួននៃការទទួលបានប្រាក់ចំណេញបាទរហូតដល់10,510,000ដុល្លារអាមេរិកផងដែរបាទចុងវាពិតជាច្រើនមែនទែនបាទជាពិសេសគឺក្រុមជាសារព័ត៌មានច្រើនក៏បានចុះផ្សាយថា
នៅក្នុងកម្មវិធីដែរ Blackpink បានធ្វើការ live នៅលើកញ្ចក់បាទ YouTube ក៏ដូចជាបណ្ដាញសង្គមជាច្រើនបាទគឺមានការចុះឈ្មោះយ៉ាងច្រើនជាពិសេសគឺទទួលបានថវិកាច្រើនបាទលើពីការរំពឹងទុកទៅទៀតបាទជាពិសេសសម្រាប់ការប្រគំត្រីតាម concert នៅពេលដែលមិនទាន់មានបញ្ហា COVID នោះគឺមានចំនួនតែ 50,000 អ្នកតែប៉ុណ្ណោះបាទគឺ 50,000 កន្លែងអញ្ចឹងជាពិសេសគឺការ live ផ្ទាល់បាទនៅលើបណ្ដាញសង្គមបាទ YouTube យកនេះត្រូវបានទទួលបានការមើលរហូតដល់28,000អ្នកជាងផងនោះបាទនេះគឺជាទស្សនវិជ្ជាផ្លាយមែនតើបាទសម្រាប់ការមើលជាពិសេសគឺ fan fan ទីច្រើនក៏បានទិញកក់សំបុត្របាទយ៉ាងច្រើនដើម្បីចូលរួមគាំទ្រជាមួយនឹងសមាជិកក្រុម Blackpink ផងនោះអត់តែទងជាមួយនឹងព័ត៌មាន Grey Som ធ្វើការបញ្ចុះផងដែរយើងបន្តទស្សនាជាមួយនឹងព័ត៌មានថ្មីមួយទៀតកញ្ញា MC បង្ហាញពីគម្រោងរបស់ Chuan Won នៅពេលខាងមុខនេះព័ត៌មាននៅក្នុងប្រទេសកូរ៉េប្រិមត្តប្រកាសជាបានស្គាល់យ៉ាងច្បាស់ពីក្រុមនារី Chuan Won របស់ផលិតកម្ម YG ដែលសមាជិក4នាក់ដូចជា CL និង Sandra និង MC បើទោះបីជាពួកគេបានរំសាយក្រុមក៏ប៉ុន្មានអ្នកគ្រប់គ្រងរបស់ពួកគេនៅតែគោរពស្រឡាញ់ដូចដើមព្រោះដោយសារតែ Chuan Won គឺជាក្រុមនារីដែលមានតែមួយគ្មានពីរពិសេសគឺការតបតែងខ្លួនរបស់ពួកគេតែម្ដងហេតុផលជាច្រើនដែលធ្វើឲ្យ Chuan Won ទទួលបានប្រជាប្រិយភាពខ្លាំងពីសំណាក់អ្នកគ្រប់គ្រងជុំវិញពិភពលោកការពីចេញបត់ Why ជាលើកដំបូងវាពិតជាធ្វើឲ្យកក្រើកពិភពលោកខ្លាំងណាស់ដែលវាពិតជាមានគួរឲ្យជឿនៃអត្តពលរបស់ Chuan Won កាលពីថ្មីៗដែរមានស៊ីដែលជាអតីតសមាជិកក្រុមកូនពៅ Chuan Won ត្រូវបានគេអញ្ជើញជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធី Radio Show របស់ផាមីនយ៉ុងស៊ូនៅក្នុងកម្មវិធីនោះផងដែរមានស៊ីត្រូវបានគេសួរតទៅនឹង Chuan Won ហើយនេះក៏បានបង្ហាប្រាប់ថាពួកយើងកំពុងតែពិភាក្សាអាគ្នាធ្វើអ្វីមួយនាពេលអនាគតផងដែរជាស្រែងនៅពេលដែលគូកំណើរបស់ MC ពួកគេបានឃើញគ្រប់សមាជិកក្រុម Chuan Won ក៏បានចូលរួមជាមួយគ្នាផងដែរនេះបញ្ជាក់ថាមិត្តភាពរបស់ពួកគេនៅតែរឹងមាំបើទោះបីជាមិនបានធ្វើការជាមួយគ្នានាពេលបច្ចុប្បន្នក៏ដោយគេស្គាល់សង្ឃឹមថានឹងឃើញ Chuan Won សម្ដែងលើឆាកជុំគ្នាដោយការពីមុនផងដែរបាទនេះគឺជាសមាជិកក្រុម Chuan Won ផងដែរបាទជាពិសេសគឺអ្នកគ្រប់គ្រងចង់ឲ្យពួកគាត់បាទចាប់ដៃគ្នានៅថ្ងៃអនាគតផងដែរបាទនៅក្នុងនោះគឺមានសមាជិកដូចជា Sandra កញ្ញា CL កញ្ញា Mensy កញ្ញា Phak Bom ផងដែរបាទរងចាំទស្សនាជំនាញព័ត៌មានថ្មីៗពីឆានែលរបស់យើងខ្ញុំផងដែរសូមអរគុណ